คหาสัญญาโมตัสสะภิกขะเวตาอะระหะตาสัมมาสัมพุทธัสสะyeah my
នៅជាមួយអូម៉ាស្រុកកឡោដល់នៅមួយហ៊ុនសែនឡើងកឡោទៅឡើងកឡោកូនមកវិញឡើងកឡោរីដើរមកវិញយើងផ្លឹងអីបានទៅយើងឈូអត់ផ្លឹងដែរទៅឡើងដល់ខ្មែរច្រើនទៅមកឡើងកឡោបន្តិចមែនហ្នឹងហេឡើងបន្តិចទៅអូមានកម្លាំងប្រឡាំងល្អបងនេះមិនសូវវិលវល់ខ្លាំងបាទតោះទៅយើងយកយកទៅខំប៉ាគេណាឯមួយពីបីបានគីមបាញ់គុំនិគុណឆានមួយឆ្ងាញ់ហើយមានកម្លាំងប្រឡាំងខ្ញុំកណាលថ្វាយគុំហ្នឹងដឹកនិយាយទឹកប៉ែតមកស្គ្រីបបានតិចតែយ៉ាងណា